បាទសួស្តីបងប្អូនបាទថ្ងៃនេះយើងមកនិយាយពាក់ព័ន្ធនឹងការងារវិញបាទហើយខ្ញុំអត់ដែលបានផុសការងារទេឥឡូវយើងមកនិយាយការងារម្ដងនេះធ្វើការនៅក្រុមហ៊ុនវៀតណាមយើងកាប់អណ្ដៅដាំត្រែនកាប់អណ្ដៅដាំត្រែននេះមកតែ2នាក់ទេអាហ្នឹងមក2នាក់មក2នាក់ដេហើយកាប់អណ្ដៅដាំត្រែនបាទកាប់ជម្រៅ2ម៉ែត្រកាប់ឲ្យលុបវិញទេកាប់ឲ្យលុបវិញទេនេះលក្ខណៈថាជ្រោយដីជ្រោយដីឲ្យផុសឲ្យជ្រៅឲ្យដាំត្រែនទៅវាបានចាប់ព្រឹសល្អបាទពីរនាក់មិនពីរនាក់ទេថ្ងៃនេះកដាវាថ្ងៃចេះបាទរឹងមែនតើដីគ្រួក្រហមដីនេះគឺដីគ្រួក្រហមថ្មបាយក្រៀមគ្រួក្រហមថ្មបាយក្រៀមហើយឆ្ងល់មែនតើបងប្អូនដាំត្រែននៅដីគ្រួក្រហមដីថ្មបាយក្រៀមគេដាំដុះគុំសរសើរក្រុមហ៊ុនវៀតណាមហើយគឺគេអាចដាំដុះបងប្អូនហើយកាប់ជម្រៅ2ម៉ែត្រកាប់ឲ្យលុបវិញកាប់ឲ្យលុបវិញបាទដាំត្រែនស្រុកគេគេអត់កាប់ចប់ទេក្រុមហ៊ុនវៀតណាមគេអត់កាប់ចប់ទេបាទគឺគេយកអេសកាយកមកជីកចឹងតែម្ដងបាទនេះហើយខ្ញុំកំពុងតែធ្វើការ2នាក់នេះមាន2នាក់ទេរហូតដល់មានគ្នាច្រើន5 6នាក់នេះកាយ2នាក់អឺប្រូដេនេះទេបាទរឹងមែនតើណាតែថ្មបាយក្រៀមកាប់ថ្មិចឲ្យបានជម្រៅ2ម៉ែត្រអីវាមួយថ្ងៃបាន20ដៅ30ដៅក៏ដែរឲ្យបានជម្រៅបាន